ក្រៃរឿងខ្លះហើយសូមបញ្ជាក់ឡើងវិញបើអ្នកឯងសង្ឃឹមថារដ្ឋាភិបាលហ៊ុនសែននឹងអស់លុយបើកប្រាក់ខែអ្នកឯងពិតជាដេរិឆានហើយមិនទឹកចេះគិតលុយផងកុំថាអ្នកឯងថ្នាក់បរិញ្ញាបរិញ្ញាជាប់ពោះឬថ្នាក់បណ្ឌិតអើបណ្ឌិតទៀតក៏នៅតែអ្នកឯងអត់ចេះបូកលេខ ហើយនៅកម្ពុជានេះអ្នកដែលធ្វើការជាមួយយើងវាមានធនាគារអភិវឌ្ឍអាស៊ីមានIMF មានធនាគារពិភពលោកអឺអូនណាអូនអាមិនចេះខុសអាអីក្រាន់បើណាអាក្រាន់បើក្រាន់បើណាមិនក៏គាត់ទៅធ្វើផ្លូវក្បាត់ព្រំដែននឹងអង្គការលុយពជាប្រវត្តិ អើវិញគេលុយពួកអុកញ៉ានឹងវាត្រូវហើយពួកអុកញ៉ាទាំងអស់ក្រុមបពួកគ្រួសារតកូនហ៊ុនឯងនឹងគេលុយវាត្រូវហើយពួកវាពួកវានឹងជាអ្នកបំផ្លាញជាតិតែជាប្រវត្តិគាត់អត់បានបំផ្លាញជាតិទេមួយថ្ងៃមួយថ្ងៃគាត់គិតតែពីរលុយដើម្បីបងពុនណាបងពុនជាពាក្យពុនជាពាក្យហើយនឹងបងថ្លៃហ៊ុនសែនឯងខ្ចីលុយគេនឹងហើយនឹងបងលុយធនាគារបាទនឹង ពីជីវរដ្ឋមួយថ្ងៃមួយថ្ងៃហ្នឹងគាត់គ្រប់គ្រាន់ហើយក្នុងការបងពុនហ្នឹងចុះអាសម្បើមឯងយល់លុយទៅឯណាណាបានគ្រាន់តែលុយធ្វើផ្លូវក្បាត់ព្រំដែនហ្នឹងក៏ចាំបាច់មកទៀងអង្គុយបើក្រាន់បើណាអាសម្បើមនិយាយពីអួតនេះមកអួតហើយសើអីគេលុយកម្ពុជាសើអីពួកបណ្ឌិតអូបណ្ឌិតឯងគិតខុសណាកម្ពុជាសម្បូរលុយណាស់អាសម្បើមអាមិនចេះខុស ណាសម្បូរលុយណាជាប្រវត្តិក្រហមណាសម្បូរលុយណាហើយបើសម្បូរលុយទេចង់ចាំបាច់ខេត្តបួននេះទៅយកឲ្យជួនជួយអភិវឌ្ឍក្រុងក្រាស់គ្រប់គ្រងឲ្យយួនអីចាំបាច់ដាក់ខេត្តបួននឹងទៅចូលក្នុងយួនខេត្តបួនខេត្តប្រាំនឹងស្អីណាចាំបាច់ដាក់ចូលជាមួយយួនទេបើកាច់អភិវឌ្ឍខ្លួនឯងទៅបើសម្បើមណាស់អីអាមិនចេះខុសនេះតាហើយមួយទៀតគេសិតថាអូ គេមិនខ្ចីទាំងហើមអ្នកនេះដកអ្នកនោះដកទេចុះអាសម្បើមណាជីកគ្រាន់តែជីកព្រែកមួយហ្នឹងសិតតែខ្ចីឲ្យក្រុមហ៊ុនមកវីដេអូណាយកខ្លួនឯងម្ដងខ្ចីលុយក្រុមហ៊ុនហ្នឹងទៅខ្ចីលុយចិនខ្លួនឯងទេម្ដងអូមានវីដេអូខ្មែរចូលរួមយីអាប្រកាសយកបើថាសម្បើមណាបើកប្រាក់ខែ តម្លើងប្រាក់ខែឲ្យមន្ត្រីរាជការឲ្យប៉ូលីសទាហានហ្នឹងឲ្យបានគាត់បានមានប្រាក់ខែសមរម្យអាចរស់នៅថ្លៃធូរទៅកុំមានតែក្រុមគ្រួសារប៉ពួកអាសម្បើមឯងក្រាន់បើណាអាក្រាន់បើ